ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តទូរទស្សន៍អ្នកកញ្ញាជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជំរាបជូនចានៅព័ត៌មានកំសាន្តឬ EU ព្រឹត្តិការណ៍នេះក៏ជន់យើងផ្ដើមជាមួយនឹងព័ត៌មានកំសាន្តជាតិជាដំបូងនៅថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹងសិល្បករសិល្បការនីទាំងថ្មីនិងចាស់ចាក៏បានមកជួបជុំគ្នាចានៅក្នុងពិធីសម្ពោធអេប្លេការរបស់ផលិតកម្មសាស្ត្រាហ្វីមរួមជាមួយនឹងសិល្បករសិល្បការនីជាច្រើនអ្វីដែលពិសេសនៅក្នុងការសម្ពោធនៅអេបរបស់ផលិតកម្មនេះផងដែរក៏មានការរៀបចំតុបតែងតាម បែបចាស់សិល្បៈរបស់តារាសម្ដែងនីមួយៗនៅក្នុងខ្សែភាពយន្តរបស់ផលិតកម្មសាស្ត្រាហ្វីម សិល្បករសិល្បៈការនីចាស់ថ្មីយ៉ាងច្រើនកកកដែលភាគច្រើនសរសើរជាតួសម្ដែងនៅក្នុងភាពយន្តល្បីៗរបស់ផលិតកម្មសាស្ត្រាបានប្រមូលផ្ដុំគ្នាយ៉ាងគួរឲ្យចាប់អារម្មណ៍នៅក្នុងពិធីប្រកាសដំណើរការអេបសាស្ត្រាហ្វីមដែលជាអេបចម្រុះដោយភាពយន្តប្រមាណ200រឿងរបស់ផលិតកម្មមួយនេះ ជំនួបដ៏ធំមួយនេះត្រូវបានធ្វើឡើងនៅផ្សារទំនើប Eon 2ដោយអាចចាត់ទុកថាជាជំនួបត្រង់ត្រីធំនៅក្នុងសង្គមសិល្បៈផងដែរលោកស្រីប៊ុនចាន់និមលម្ចាស់ផលិតកម្មសាស្ត្រាហ្វីមបានថ្លែងបញ្ជាក់ថាដោយសារតែសាស្ត្រាហ្វីមផលិតបាននៅភាពយន្តល្អៗជាច្រើនស្របពេលដែលលោកស្រីក៏ចង់ឲ្យមហាជនខ្មែរជាពិសេសគឺពិភពលោកទាំងមូលបានឃើញពីការរីកចម្រើននៃវិស័យភាពយន្តខ្មែរ ទៅលោកស្រីនឹងក្រុមការងារសម្រាប់បង្កើតនៅแอปพลิเคชันមួយនេះឡើងដោយแอปพลิเคชันមួយនេះនឹងដើរតួជារោងកុនផ្ទាល់ខ្លួនរបស់អ្នកគ្រប់គ្រងដោយទស្សនិកជនអាចទស្សនាបានគ្រប់ស្នាដៃរបស់ផលិតកម្មដោយផ្ទាល់នៅគ្រប់ទីកន្លែងហើយមិនចាំបាច់ធុញទ្រាន់នឹងពាណិជ្ជកម្ម មកដល់នៅពេលនេះអេបសាស្ត្រាហ្វីមមានភាពយន្តប្រមាណជា200រឿងដោយស្នាដៃខ្លះមិនមានការចាក់ផ្សាយលើเพจឬក្នុងរោងកុននោះទេលោកស្រីបង្ហាញនូវមោទនភាពដែលបានរួមចំណែកលើកកម្ពស់វិស័យភាពយន្តខ្មែរនិងបានរៀបចំព្រឹត្តិការណ៍សម្ពោធនេះឡើងដោយមានសិល្បករសិល្បការនីយ៉ាងច្រើនកកកចូលរួម លោកស្រីថាអ្នកដែលចង់ទស្សនាស្នាដៃរបស់ផលិតកម្មសាស្ត្រាគឺលេងលំបាកទៀតហើយដែលគ្រាន់តែដោនឡូត application sastra.film ហើយចោះឈ្មោះបង់សេវាក្នុងមួយខែ5ដុល្លារនិង10ដុល្លារនោះគឺជាការស្រេចដោយមិនខុសពីរោងភាពយន្តមួយនៅក្នុងដៃនោះឡើយ Seven.
Film នេះគឺជា app ដំបូងនៅក្នុងប្រទេសកម្ពុជាដែលផលិតសម្រាប់មើលភាពយន្តខ្មែរសុទ្ធហើយយើងចរាចរឲ្យ download បានទូទាំងពិភពលោកហើយសម្រាប់ប្រជាជនខ្មែរនៅក្រៅប្រទេសឬក៏បរទេសក៏គាត់អាចមើលបានដែរពីព្រោះយើងមានបើសម្រាប់យើងមានពីរភាសាគឺភាសាខ្មែរនិងអង់គ្លេសសម្រាប់ប្រជាជននៅក្នុងស្រុកគាត់អាចមើលភាសាជាតិយើងគឺងាយស្រួលសម្រាប់ពួកគាត់អ្នកនៅស្រុកក្រៅគឺគាត់អាចដាក់ subtitle ជាភាសាអង់គ្លេសអញ្ចឹងណាចា៎នៅក្នុង app Sastra Film ហ្នឹងលក្ខណៈពិសេសគឺយើងផលិតគេហៅថាមាតិការឿងហ្នឹងគឺចម្រុះគ្រប់ប្រភេទរឿងមានទាំងបុរាណសម័យស្នេហាគ្រួសាររន្ធត់គឺគ្រប់ប្រភេទរឿងព្រោះយើងចង់ឲ្យភាពយន្តខ្មែរយើងមានបរិមាណការផលិតច្រើនមានគុណភាពខ្ពស់ជាងមុនអញ្ចឹងបានជាយើងបង្កើត app នេះឡើងពីព្រោះមានតែការបង្កើត app ទេដែលអាចធ្វើឲ្យយើងមានឱកាសដាក់រឿងបានច្រើនហើយរឿងនៅក្នុង app ហ្នឹងគឺចង់និយាយថាវាឆ្លុះបញ្ចាំងអំពីការរីកចម្រើននៃវិស័យភាពយន្តនៅស្រុកខ្មែរប្រទេសយើងតែម្ដងហើយជាគោលដៅគឺយើងចង់នាំភាពយន្តខ្មែរឆ្ពោះទៅកាន់ពិភពលោកប៉ុន្តែយើងដាក់នៅក្នុង app ដែលជារបស់ខ្លួនយើងចង់ផ្សព្វផ្សាយឲ្យឃើញថាកម្ពុជាមានអ្វីជារបស់ខ្លួនពីព្រោះនៅបរទេសគេមាន app តំណាងប្រទេសគេមួយមួយអញ្ចឹងយើងចង់ឲ្យខ្មែរបានន័យថាគឺត្រូវតែមានអីដែលជារបស់ខ្លួនដើម្បីនៅពេលដែលបរទេសគេចង់ស្វែងយល់អំពីកម្ពុជាគេអាចចូលនៅ app ដែលជាតំណាងប្រទេសខ្លួនយើងគឺ Sastra Film នៅក្នុងពិធីដែលបានធ្វើឡើងនោះក៏មានព្រឹត្តិការណ៍ដើរលើកម្រាលព្រំពីសំណាក់សិល្បករសិល្បករនីព្រឹត្តិការណ៍សម្ដែងឈុតខ្លីៗលើឆាកដើម្បីបង្ហាញនៅភាពយន្តមួយចំនួននិងពិធីចុចប៊ូតុងប្រកាសដំណើរការ app ជាផ្លូវការផងដែរមែនតើក្រុមហ៊ុនរបស់យើងគឺឈ្មោះ Sastra Media Co Ltd យើងផលិតរឿងទាំងរឿងប្រភេទភាពយន្តជីវិតខ្សែរឿងជីវិតនិងរឿងភាគទូទៅបានជិត200រឿងហើយចាដោយឡែក App Sastra Film នេះយើងតើបតែដាក់ដំណើរការជាផ្លូវការនៅក្នុងថ្ងៃនេះគឺយើងបានន័យថាយើងមានរឿងជិត200ចំណងជើងដែលយើងបានផលិតរួចនៅក្នុង App រួចជាស្រេចដោយឡែកយើងមានរឿងថ្មីដែលយើងផលិតសម្រាប់តា App គឺបានន័យថាcontent ថ្មីហ្មងសម្រាប់ app ហ្នឹងគឺជាង10ចំណងជើងដែរมันមានចាក់ផ្សាយនៅកន្លែងណាហើយយើងមានរឿងថ្មីចេញរៀងរាល់សប្តាហ៍សម្រាប់តែ app ដូចគ្នាចា៎ចា៎និយាយទៅនេះខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងដោយសារទី1ប្រទេសកម្ពុជាយើងឥឡូវកំពុងតែមាន app ថ្មីគឺ app មកពីផលិតកម្ម Sastra Film ដែលជាលើកទី1នៅក្នុងប្រទេសកម្ពុជាហើយក៏ជាឱកាសមួយល្អសម្រាប់ប្រជាពលរដ្ឋខ្មែរយើងក៏ដូចជាសិល្បករសិល្បករនេះយើងមានឱកាសបញ្ចេញស្នាដៃហើយបានបង្ហោះនៅវីដេអូនៅលើ app នេះប្រជាពលរដ្ឋបានគ្រប់គ្រងអញ្ចឹងក្នុងនាមខ្ញុំជាសិល្បៈករណីមួយរូបក៏ជាតារាសម្ដែងប្រចាំនៅSastra Film ដូចគ្នាចាអញ្ចឹងមានអារម្មណ៍ថាសប្បាយចិត្តហើយសង្ឃឹមថា app នេះចេញទៅនឹងធ្វើឲ្យពុកម៉ែបងប្អូនគ្រប់គ្រងទៅតែខ្លាំងហើយនឹងព្រោះថាSastra Film គាត់មានរឿងល្អៗនៅរឿងដែលទាន់សម័យបំផុតសម្រាប់យុវវ័យក៏ដូចជាចាស់ផងដែរចាក្នុងនាមខ្ញុំអាចនិយាយបានថាជាសិល្បៈករណីចំនួនក្រោយបងប្អូនចំនួនបងប្អូនអាចឲ្យជើងចាស់ហើយអញ្ចឹងពូននេះខ្ញុំមិនដែលគិតថាយើងមិនអាចមាន app នេះក្នុងប្រទេសកម្ពុជារបស់យើងទេព្រោះយើងគិតថាកម្លាំងដាក់នៅរំខុនធម្មតាឬក៏តាមទូរស័ព្ទធម្មតាប៉ុន្តែឥឡូវនេះដោយ Sastra Film គាត់ឈានមកគេនៅក្នុងប្រទេសកម្ពុជាហើយគាត់បានបង្កើត app នេះមកគឺនេះខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តហើយនឹងមានមោទនភាពមែនទែនដែលយើងនៅស្រុកខ្មែរយើងមាន app ថ្មីសម្រាប់ app មួយសម្រាប់ប្រទេសកម្ពុជាហើយក៏គេកិត្តិយសមួយដល់នៅប្រទេសផ្សេងផ្សេងផងដែរដែលគាត់ចូលមកដល់ស្រុកខ្មែរយើងគាត់និយាយថាអូនៅប្រទេសកម្ពុជាឥឡូវមាន app សម្រាប់តាមដានដូចនៅប្រទេសគេដែរជុំវិញពិភពលោកដែរចា៎អ្វីដែលគួរឲ្យកត់សម្គាល់គឺតារាម្នាក់គឺបានតុបតែងខ្លួនយ៉ាងទាក់ទាញដែលមានអ្នកគ្រប់គ្រងយ៉ាងច្រើនកកចោមរោមពេញនៅក្នុងពិធីនោះផងដែរអូយចៃកងផងអូយចិត្តតែ
bông bông.